នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ពីរដ្ឋនីវ៉ាស៊ីនតោនខ្ញុំបាទយុនសំរៀងសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃអាទិត្យ8រោចខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2566ដែលត្រូវនៅថ្ងៃទី14ខែកុម្ភៈគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅ មន្ត្រីគណៈបកប្រឆាំងជួបគ្នាពិភាក្សាលើសេចក្តីស្នើច្បាប់ស្តីពីការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយសង្គមស៊ីវិលរិះគន់ថាការឃុំខ្លួនលោកគុំសុខបង្ហាញឲ្យច្បាស់ថាតឡាការថិតក្រោមសម្ពាធរដ្ឋាភិបាលនិងខ្វះឯករាជ្យភាពក្រុមគ្រួសារលោកបណ្ឌិតកែមលីបារម្ភថាតឡាការមិនអាចផ្ដល់យុត្តិធម៌ដល់លោកបណ្ឌិតកែមលីគណៈមេធាវីសុំស្នើពន្យាពេលសវនាការ ខ្សែភាពយន្តពីប្រវត្តិសោកនាដកម្មនៅក្នុងរបបខ្មែរក្រហមបានបញ្ចាំងជាលើកដំបូងនៅខេត្តសៀមរាបរួមនឹងព័ត៌មានផ្សេងៗទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទយុនសមៀនសូមជូនព័ត៌មានពិស្ដាលោកនាងជាទីមេត្រីតំណាងរាស្ត្រគណៈបកប្រឆាំងនឹងជួបប្រជុំគ្នានៅថ្ងៃអាទិត្យទី15ខែកុម្ភៈនេះ ដើម្បីសម្រេចថាតើនឹងចូលរួមឬមិនចូលរួមក្នុងកិច្ចពិភាក្សានិងអនុម័តលើសេកដីស្នើច្បាប់ស្តីពីការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយប្រធានក្រុមតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកសុនឆៃឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃទី15កុម្ភៈម្សិលមិញថាការសម្រេចយ៉ាងណាទាល់តែតំណាងរាស្ត្ររបស់លោកប្រជុំគ្នាជាមុនសិនមុននឹងសម្រេចចូលប្រជុំឬយ៉ាងណានោះ រដ្ឋសភានឹងបើកកិច្ចប្រជុំវិសាមញ្ញដើម្បីពិភាក្សានិងអនុម័តវិសោធនកម្មស្តីពីគណៈបកនយោបាយនៅព្រឹកថ្ងៃទី20កុម្ភៈតាមសំណើរបស់តំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសកែប្រែច្បាប់នេះដែលអាចឈានដល់ការរារាំងមេបកប្រឆាំងមិនឲ្យចូលរួមដឹកនាំការប្រកួតប្រជែងក្នុងការបោះឆ្នោតនៅពេលខាងមុខកាលពីថ្ងៃទី17កុម្ភៈសម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតហៅកាត់ថាអឺរ
ដោយសារតែគណៈបកកណ្ដាលអំណាចឲ្យបញ្ឈប់ការអនុម័តវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះដោយមើលឃើញថាការកែប្រែច្បាប់នេះគឺជាចេតនារារាំងនិងបំបិតការចូលរួមនិងការប្រកួតប្រជែងរបស់គណៈបកនយោបាយក្នុងការបោះឆ្នោតឆ្នាំ2017ខាងមុខនេះ លោកនាងជាទីមេត្រីអង្គការសង្គមស៊ីវិលដែលបំពេញការងារលើកកម្ពស់សិទ្ធិមនុស្សលើកឡើងថាការសម្រេចចិត្តឃុំខ្លួនអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយលោកគឹមសុខទាំងតក់ក្រហល់គឺធ្វើឲ្យតឡាការកាន់តែរងការរិះគន់បន្ថែមទៀតពីមហាជននិងសហគមន៍អន្តរជាតិថាខ្វះឯករាជ្យភាពនិងធ្វើតាមតែការបង្គាប់បញ្ជារបស់រដ្ឋាភិបាល លោកនាងជាទីមេត្រីអង្គការសង្គមស៊ីវិលដែលបំពេញការងារលើកកម្ពស់សិទ្ធិមនុស្សលើកឡើងថាការសម្រេចចិត្តឃុំខ្លួនអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយលោកគឹមសុខទាំងតក់ក្រហល់គឺធ្វើឲ្យតឡាការកាន់តែរងការរិះគន់បន្ថែមទៀតពីមហាជននិងសហគមន៍អន្តរជាតិថាខ្វះឯករាជ្យភាពនិងធ្វើតាមតែការបង្គាប់បញ្ជារបស់រដ្ឋាភិបាលការលើកឡើងនេះស្របពេលដែលសហគមន៍អន្តរជាតិខ្លះបញ្ជាក់ថាខ្លួនកំពុងតាមដានចំណុំរឿងរបស់លោកគ
การบินเจงมาเตะนามุ้ยทั่วล่างมันตรำเตร้นทั่วไอปะปอลคลูน
អ្នកខ្លុំមើលបញ្ហាសង្គមនិងនយោបាយលោកកឹមសុខត្រូវបានតឡាការសម្រេចឃុំខ្លួនក្នុងពន្ធនាគារព្រៃសរជាបណ្ដោះអាសន្នកាលពីថ្ងៃទី17កុម្ភៈពីបទញុះញង់និងបរិហាកេបកកណ្ដាលអំណាចជំវិញករណីឃាតកម្មលើលោកបណ្ឌិតកានលី ការឃុំខ្លួននេះត្រូវបានពលរដ្ឋជាច្រើនសម្ដែងការសោកស្ដាយនិងរិះគន់តឡាការថាជាឧបករណ៍ប្រើប្រាស់ដោយរដ្ឋាភិបាលនិងមិនបានដើរតួនាទីផ្ដល់យុត្តិធម៌ឲ្យពលរដ្ឋទូទៅឡើយក្រៅពីការព្រួយបារម្ភរបស់ពលរដ្ឋចំណែកតំណាងពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាអ្នកស្រីវ៉ាន់ហេលីក៏សម្ដែងការព្រួយបារម្ភចំពោះការចាប់ខ្លួនអ្នកឃ្លាំមើលសង្គមរូបនេះទាំងមិនទាន់ឆ
ដែលមានការរំលោភបំពានលើសិទ្ធិមនុស្សនៅកម្ពុជាលោកជេរ៉ាមែនទោះជាបែបនេះ ទោះជាបែបនេះក្តីមន្ត្រីនំពាក់បកកណ្ដាលអំណាចលោកសុកអេសានឆ្លើយតបថាការសម្រេចឃុំឃ្លូនលោកកឹមសុខគឺជាឆន្ទានុសិទ្ធិរបស់តុលាការនិងមិនជាប់ពាក់ព័ន្ធរដ្ឋាភិបាលឡើយលើពីនេះលោកថាការលើកឡើងរបស់សង្គមស៊ីវិលដែលចោទថាតុលាការធ្វើខុសនីតិវិធីនិងស្ថិតក្រោមការបញ្ជាពីរដ្ឋាភិបាលគឺជាសិទ្ធិលើកឡើងរបស់មន្ត្រីសង្គមស៊ីវិលទាំងនោះហើយលោកមិនចាប់អារម្មណ៍នោះទេ ការធ្វើយ៉ាងម៉េចក៏មិនត្រូវចិត្តអង្គការក្រៅរដ្ឋាភិបាលដែរដូច្នេះយើងមានការចាប់អារម្មណ៍ការមានមតិរបស់គាត់ទេគាត់គ្មានសិទ្ធិអីទៅនិយាយឲ្យតុលាការទេពីព្រោះមិនមែនចង់ធ្វើអីទៅសួរគាត់ថាឲ្យត្រូវឬមិនត្រូវទេបាទថ្មីត្បិតយ៉ាងនេះក្តីនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមប្រចាំអាស៊ីបូព៌ានិងប៉ាស៊ីហ្វិកលោកសនជ័យយល់ថាមិនមែនតែសំណុំរឿងលោកកុំសុកដែលធ្វើឲ្យពលរដ្ឋរ
ដោយសារមានការឆ្លើយបំភ្លឺស្វែងរកការពិតនិងមិនមែនបញ្ជូនសំណុំរឿងនេះទៅដោះស្រាយនៅតុលាការទៀងតក់ក្រហមឡើយ ហើយហើយថាពាក់ព័ន្ធជាមួយនឹងអលកិច្ចជាតិតៃនៅកម្ពុជាម្ដងទីមិនសូវមានការរិះគន់ទេគាត់ថាគឺមានយន្តការដេញដោលគ្នាឬក៏សូមឲ្យមានការបំភ្លឺឬក៏ការថែជំរួលលើពាក្យពេចន៍ដែលអ្នកសម្ដែងតែបានលើកឡើងនោះដោយឡែកសម្ព័ន្ធខ្មែរដើម្បីកិច្ចព្រមព្រៀងសន្តិភាពប៉ារីអំពីកម្ពុជាដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនិងមានសាខានៅប្រទេសមួយចំនួនទៀតដូចជានៅបារាំងហូឡង់និងកម្ពុជាជាដើមនៅថ្ងៃទី15កុម្ភ
ដែលត្រូវដើម្បីបញ្ចប់ការរំលោភបំពានច្បាប់ទៀតឡើយខ្ញុំរីកវិញ្ញូអាស៊ីសេរីភ្នំពេញ មេធាវីដែលគណៈមេធាវីតម្រូវឲ្យការពារក្តីឈ្មោះអឺតអាងហៅជួបសម្លាប់អះអាងថាខ្លួនមានគម្រោងនឹងដាក់ពាក្យពន្យារពេលចូលរួមសវនាការដែលគ្រោងនឹងធ្វើនៅថ្ងៃទី 1 មីនាដោយសារតែពុំទាន់មានសំណុំរឿងនៅក្នុងដៃដើម្បីពិនិត្យនៅឡើយចំណែកក្រុមគ្រួសារនិងអ្នកតាមដានពីព្រឹត្តិការណ៍សង្គមកម្ពុជាវិញយល់ឃើញថាសវនាការនេះនឹងមិនអាចផ្ដល់យុត្តិធម៌សម្រាប់លោកបណ្ឌិតកែមលេខបានទេលោកមមនីរដ្ឋរាយការណ៍អំពីរឿងនេ
ដែលគេបានប្រកាសនៅលើទីថាតើខ្លួននឹងអាចចូលរួមបានទីនៅថ្ងៃសាវនាការខាងមុខនេះឬត្រូវដាក់លិខិតពន្យាពេលចូលរួមក្នុងថ្ងៃជំនុំជម្រះព្រោះលោកបញ្ជាក់ថាមិនដល់ពេលទេតទៅហើយមិនដឹងជាសំណុំរឿងនេះមានទំហំបែបណានៅឡើយនោះទីលោកយ៉ងផានិតជាមេធាវីការពារក្រៅឈ្មោះអឿតអាងហៅជួបសម្លាប់ หากนมีนเพียบเสียสเตอร์นอไลท์ถ้าตาลูกมีนรัตเพียบกรุบกรวนแต่อาจูรวมไทยสาวนากาแต่ริยานานุตีลูกบนโตทาสำคัญไปลิขนมเนียมจิมีทวีคือลูกปมตอนบานตัดตัวสำนมเรืองนอกนมได้นอไลท์ปูลเตารงจามดอทไทยจันดามสัปดาห์กระไรสันบานอายตุเตียบานลูกบนไทม์ถ้าประสันบาสำนมเรืองนี่มีนต่ำหมทมหนึ่งสมกสมัยประกอบนะลูกหนึ่งดาลิคัดสมเป็นยีเปโจรวมสาวนากาเฮย ដោយត្រូវទុកពេលសិក្សាពីសំណុំរឿងឲ្យបានល្អអន់ជាមុនសិនខ្ញុំអត់ស្គាល់ចំណាយច្បាស់ថាត្រូវវិជារីក៏ទៅតាមអាការបន្តែខ្ញុំរំចាំសំណុំរឿងឲ្យចាំហ្នឹងខ្ញុំទទួលសំណុំរឿងហ្នឹងមិនសិក្សាមើលសិនជុំវិញរឿងក្តីនេះបទប្រកួតនេះកាលពីខែទី6កុម្ភៈតុលាការក៏រងភ្នំពេញបានកំណត់យកថ្ងៃទី1ខែមីនាជាថ្ងៃបើកសាវនាការក៏រយពីប្រាពេលជាង6ខែដើម្បីស៊ើបអង្កេត
ប្រសិនបើសាវនាការនេះពុំមានការប្រែប្រួលទេនោះសល់ពេលប្រហែល10ថ្ងៃទៀតប៉ុណ្ណោះនឹងដំណើរការហើយចិត្តទៅនឹងបទចោតគិតកម្មគិតទុកជាមុននឹងកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតនេះគឺមានលោកលៀងសំណាតជាចៅក្រមជំនុំជម្រះនិងលោកលីសុផាណាជាដំណាងអាយកាអូនប្រុសបង្ការរបស់លោកបណ្ឌិតកែមលីគឺលោកកែមរិទ្ធិសិទ្ធបញ្ជាក់ចំហរបស់បងក្នុងការចូលរួមសាវនាការនេះដោយពុំមានជំនឿថាអាចស្វែងរកយុត្តិធម៌ឲ្យបងប្រុសរបស់លោកបាន
មដែរបើខ្ញុំឆ្លើយថាខ្ញុំមិនទៅចូលរួមទេពីព្រោះថាការទៅចូលរួមវាដដែលជាដដែលទេគឺការសម្រេចរបស់សាលាការហ្នឹងគឺគេសម្រេចជាមួយចឹងយើងអាចទៅតើអ្នកឯងសម្រេចខុសហើយអីហើយបានទេហ្នឹងយើងអង្គុយចាំមើលណាជំនាញលោកសៅកុសលគណៈកម្មការកសាងចិត្តដីសម្រាប់សពលោកបណ្ឌិតកែមលីវិញឥឡូវថាប្រសិនបើថ្ងៃសាវនាការដែលគ្រូនឹងដំណើរការនៅដើមខែមីនានេះមិនប្រែប្រួលនោះទេក្នុងនាមលោកជាអ្នកតាមដាននៅរឿងក្តីនេះនឹងចូលរួមស្ដាប់នៅអង្គដែរយ៉ាងណាលោកសៅកុសលហាក់ពុំមានជំនឿសោះថាឈ្មោះអឿនអាហៅជួបសម្រាប់នេះជាឃាតកពិតទេហើយរដ្ឋតែមិនរំពឹងលើការស្វែងរកយុត្តិធម៌នេះថែមទៀតផងជាងនេះទៀតលោកថាបើពិនិត្យលើអង្គហេតុទាំងលោកបណ្ឌិតកែមលីនិងជនតង់សៃគឺពុំធ្លាប់បានតាក់ទងគ្នាទាល់តែសោះពីមុនមកនោះយើងឃើញថាមហាជនមិនយល់ស្របថាជួបសម្រាប់ហ្នឹងជាឃាតករពិតទេបើយើងវិភាគទៅតាមការតំណាក់តំណងគ្នារវាងលោកបណ្ឌិតកែមលីជាមួយជួបសម្រាប់អត់មានសោះទី1គឺពាក់ព័ន្ធនឹងបញ្ហាសេដ្ឋកិច្ចក៏យើងឃើញថាវាមិនអាចលោកជួបសម្រាប់មានលទ្ធភាពឲ្យលុយលោកបណ្ឌិតជ័យឬមានលុយពេញកំភ្លើងដើម្បីសម្រាប់កូនមំណុលទេដោយឡែកតើទៅនៅរឿងចិត្តដីវិញលោកសៅកុសលបញ្ជាក់ថាក្រោយពីប្រជុំពិគ្រោះយោបល់លើកចុងក្រោយទៅលើការកែប្លង់មេនៅថ្ងៃច័ន្ទទី20កុម្ភៈរួចគណៈកម្មការនឹងចាប់ផ្ដើមដំណើរការបុកគ្រឹះតែម្ដងហើយការកសាងនឹងចាប់ដំណើរការពីពេលនោះដែរពាក់ព័ន្ធសំណុំរឿងក្តីលោកបណ្ឌិតកែមលីអាស៊ីសេរីពុំទាន់អាចសុំការបំភ្លឺពីតុលាការក្រុងភ្នំពេញដើម្បីបញ្ជាក់បន្ថែមជុំវិញចំហមេធាវីរបស់ជនសង្ស័យឈ្មោះអឿនអាងនេះបាននៅឡើយទេនៅថ្ងៃទី18កុម្ភៈយ៉ាងណាទាំងក្រុមគ្រូសាលោកបណ្ឌិតកែមលីនិងអ្នកក្លំមើលពីព្រឹត្តិការណ៍សង្គមកម្ពុជាហាក់ពុំមានជំនឿចំពោះការកាត់ក្តីនេះថាអាចផ្ដល់ភាពយុត្តិធម៌សម្រាប់អ្នកវិទ្យាសង្គមនិងនយោបាយដ៏មានប្រជាប្រិយភាពនេះបាននោះទីតាក់ទងសំណុំរឿងដ៏រសើបនេះដែរសមាជិកព្រឹទ្ធសភាអ្នកស្រីថាលនីប្រធានគណៈបព្វប្រឆាំងលោកសំរងស៊ីត្រូវរត់ចោលស្រុកដោយត្រូវលោកហ៊ុនតែនប្តឹងដោយឡែកអ្នកវិភាគវ័យក្មេងគឺលោកកឹមសុខវិញត្រូវជាប់ពន្ធនាគារព្រោះតែរិះគន់បកប្រជាជនកម្ពុជាថាបាញ់សម្លាប់លោកបណ្ឌិតកែមលីខ្ញុំមកមនីរដ្ឋអាទិតរៃភ្នំពេញលោកនាងជាទីមេត្រីខ្សែភាពយន្តថ្មីមួយដែលផលិតដោយក្រុមហ៊ុនភាពយន្ត Hollywood របស់សហរដ្ឋអាមេរិកតាក់ទងទៅនឹងប្រវត្តិសោកនាដកម្មនៅក្នុងរបបខ្មែរក្រហមត្រូវបានបញ្ចាំងជាលើកដំបូងនៅខេត្តសៀមរាបកាលពីរាត្រីថ្ងៃទី18ខែកុម្ភៈម្សិលមិញនេះបាទលោកលេងម៉ាលីរាយការណ៍ពីព័ត៌មាននេះខ្សែភាពយន្តដែលរំលេចពីប្រវត្តិសោកនាដកម្មក្នុងរបបខ្មែរក្រហមហើយដាក់បញ្ចាំងជាលើកដំបូងនេះត្រូវបានអ្នកដឹកនាំផលិតគឺអ្នកស្រីអេនជេលីណាដែលជាតារាល្បីរបស់ក្រុមហ៊ុនផលិតភាពយន្ត Hollywood សហរដ្ឋអាមេរិកដកស្រង់ចេញពីជីវិតពិតរបស់ជនរងគ្រោះដោយរបបខ្មែរក្រហមម្នាក់គឺអ្នកស្រីលឿងអឹងអ្នកស្រីអេនជេលីណាជូលីដែលជាអ្នកដឹកនាំថតរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំនេះមានប្រសាសន៍ក្នុងឈុតខ្លីៗដែលត្រូវបានគេបង្ហោះមុននៅលើទំព័រ Facebook ថាការថតខ្សែភាពយន្តនេះជាការឆ្លុះបញ្ចាំងពីរឿងរ៉ាវនឹងគ្រួសារខ្មែរដែលបានរងទុក្ខវេទនានៅក្នុងសង្គ្រាម រឿងនេះឆ្លុះបញ្ចាំងពីជីវិតពិតរបស់អ្នកស្រីលឿងអឹងវាមិនត្រឹមតែបង្ហាញពីការឆ្លងកាត់សង្គ្រាមផ្ទាល់របស់កុមារីម្នាក់ទេប៉ុន្តែវាជារឿងរ៉ាវរបស់ប្រទេសជាតិទាំងមូលដែរអ្នកស្រីលឿងអឹងបានចងក្រងប្រវត្តិរបស់អ្នកស្រីនឹងគ្រួសារនៅក្នុងសិភើមួយក្បាលដែលមានចំណងជើងថាមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំអ្នកស្រីថ្លែងថាអ្វីដែលអ្នកស្រីអេនជេលីណាជូលីធ្វើគឺការថតភាពយន្តនេះជាអំពើល្អប្រសើរមួយសម្រាប់ប្រទេសកម្ពុជាខ្ញុំគិតថាអ្នកដែលមកធ្វើការថតនៅពេលនេះគ្រប់ផ្នែកទាំងអស់គឺមិនមែនមកដើម្បីខ្លួនឯងទេគឺសុទ្ធតែមានគោលបំណងជួយឲ្យរឿងរ៉ាវរបស់ពួកគេបានលឺដល់ពិភពលោកកម្មវិធីដាក់បញ្ចាំងជាលើកដំបូងនៅរាត្រីថ្ងៃទី18កុម្ភៈនេះត្រូវបានយាងទតនឹងជាព្រះរាជាធិបតីដោយព្រះមហាក្សត្រព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហមុនីនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនរោត្តមមុនីនាថសីហនុ
ទីតាំងឈុតឆាកដែលអ្នកស្រីអេនជីលីណាជូលីជាផលិតករក្រុមហ៊ុនផលិតភាពយន្តហូលីវូដជ្រើសរើសសម្រាប់ថតខ្សែភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្រាប់ប៉ារបស់ខ្ញុំនេះគឺនៅក្រុងបាត់ដំបងនិងខេត្តសៀមរាប ការថតសាច់រឿងនៅខ្សែភាពយន្តខ្នាតធំមួយនេះមានតារាភាពយន្តខ្មែរល្បីៗនិងពលរដ្ឋកម្ពុជារាប់ពាន់នាក់ត្រូវបានជ្រើសរើសឲ្យចូលរួមសម្ដែងផ្ទាល់ក្រៅពីអ្នកស្រីអេនជេលីណាជូលីនិងក្រុមការងារហូលីវូដអ្នកផលិតវីដេអូឯកសាររឿងម៉ាស៊ីនសម្លាប់មនុស្សរបស់ខ្មែរក្រហមនៅគុកទួលស្លែងគឺលោករិទ្ធីប៉ាន់ក៏ចូលរួមសហការដឹកនាំថតផ្ទាល់ដែរ ភាពយន្តរឿងមុនដំបូងខ្មែរក្រហមសម្លាប់ប៉ារបស់ខ្ញុំដែលថតចប់នៅឆ្នាំ2016នឹងត្រូវដាក់បញ្ចាំងបន្តនៅព្រះលានជលដំរីអង្គរធំខេត្តសៀមរាបរហូតដល់ថ្ងៃទី15កុម្ភៈហើយនឹងបន្តចាក់បញ្ចាំងនៅពហុកីឡាឋានជាតិអូឡាំពិករាជធានីភ្នំពេញនៅថ្ងៃទី21កុម្ភៈពីម៉ោង6ដល់ម៉ោង8នៅ43នាទីយប់រឿងនេះក៏នឹងត្រូវនាំទៅចាក់បញ្ចាំងនៅខេត្តបាត់ដំបងនៅថ្ងៃទី23កុម្ភៈ ខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញលោកនាងជាទីមេត្រីស្ថាបនិកអង្គការមេដាធម្មជាតិដែលជាអ្នកធ្វើការងារតាក់ទងបរិស្ថានតំបន់អរ៉ែងប្រួយបារម្ភថានៅពេលមានខ្សែបញ្ជូនអគ្គិសនីកំពុងពី230គីឡូវ៉ល់ពីស្ថានីយ៍វិរិយអគ្គិសនីស្ទឹងតាតៃឆ្លងកាត់តំបន់អរ៉ែងនឹងធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់បរិស្ថានតំបន់នោះ ប៉ុន្តែក្រុមមន្ត្រីរដ្ឋាភិបាលអះអាងថាខ្សែបញ្ជូនអគ្គិសនីមិនប៉ះពាល់ដល់បរិស្ថានតំបន់អរ៉ែងទេលោកប្រាជ្ញារៀបការព័ត៌មាននេះបានលោកនាយនាងជាទីមេត្រីស្ថាបនិកអង្គការមេដាធម្មជាតិដែលធ្វើការងារតាក់ទងបរិស្ថាននៅក្នុងតំបន់អរ៉ែងប្រួយបារម្ភថានៅពេលដែលមានខ្សែភ្លើងបញ្ជូនអគ្គិសនីកំពុងពី230គីឡូវ៉ល់ពីស្ថានីយ៍វិរិយអគ្គិសនីស្ទឹងតាតៃឆ្លងកាត់តាមតំបន់អរ៉ែងនឹងធ្វើឲ្យប
ស្ថាបនិកអង្គការចលនាមេដាធម្មជាតិលោកអលេសហាន់ដ្រូហ្គនសាឡេសដេវីតសិនសម្រាប់ខ្ញុំគឺចេះយើងអភិវឌ្ឍតំបន់អរ៉ែងជាឯកតាឯកតាជាតំបន់អេកូទេសរបានអត់បើសិនមិនមានបុគ្គលភ្លើងបណ្ណានៃឆ្លងតាមព្រៃតាមកន្លែងដែលមានទេសភាពស្អាតវាអត់អាចទៅរួចទេបើសិនមកយើងចង់អភិវឌ្ឍតំបន់អរ៉ែងឯកតាជាតំបន់អេកូទេសរនោះគឺមិនអាចដាច់ខាតមានបុគ្គលភ្លើងបណ្ណានៃមកឆ្លងកាត់ទេអានោះវាមិនដែលមាន ការលើកឡើងបែបនេះរបស់ស្ថាបនិកអង្គការចលនាមេដាធម្មជាតិលោកអាលិចបន្ទាប់ពីគណៈរដ្ឋមន្ត្រីសម្រេចលើគម្រោងវិនិយោគខ្សែបញ្ជូនអគ្គិសនីកំឡុងពី23សប្តាហ៍លើវិលពីស្ថានីយ៍អគ្គិសនីស្ទឹងតាតៃមកភ្នំពេញកាលពីថ្ងៃទី17ខែកុម្ភៈនឹងរងចាំការអនុម័តយល់ព្រមពីស្ថាប័ននីតិបញ្ញត្តិអគ្គនាយកនៃអគ្គនាយកដ្ឋានធម្មពលក្រសួងរាយនឹងធម្មពលលោកវីទើសូណាយដឹងថានៅពេលនេះក្រសួងកំពុងសិក្សាលម្អិតពីចម្
cắt đồng bọn ở đây. Hai lúc dô tha mình bắt bỏ đọc bài thang ở khu nông đồng bọn đi tì. ខ្សែខ្សែទៅជួយនឹងខ្សែអគ្គិសនីនឹងចាត់គឺគាត់អុកខ្សែខ្សែវាកាន់ជាជាគ្នាក្នុងរូបនេះមានលក្ខណៈមកលល្អក្នុងរូបនេះមានចូលរួមក្នុងការគ្រប់គ្រងធម្មពលដល់ទូទាំងប្រទេសកម្ពុជាព្រោះវាស្គាល់ជាមួយនឹងបណ្ដាជាតិមន្ត្រីជំនាញរូបនេះបញ្ជាក់ថាបង្គោលខ្សែភ្លើងនៅឆ្លងកាត់តំបន់អរ៉ៃជាបង្គោលភ្លើងដែលមានកម្ពស់ខ្ពស់តាមស្តង់ដារត្រឹមត្រូវហើយសង្ខាំងបង្គោលចម្ងាយ15ម៉ែត្រត្រូវកា
ដែលរំលឹកពីប្រវត្តិសោកនាដកម្មក្នុងរបបខ្មែរក្រហមហើយបានឲ្យអគ្គនាយកនៃអគ្គនាយកដ្ឋានធម្មពលនៃក្រសួងរាយនាំធម្មពលលោកវីទ័រធូណាបង្វែរសំណួរនេះទៅក្រសួងបរិស្ថាន របាយការណ៍នៃកិច្ចប្រជុំគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី17ខែកុម្ភៈបង្ហាញថាគម្រោងសាងសង់បណ្ដាញបញ្ជូនអគ្គិសនីពី230គីឡូវ៉ល្តដែលបន្តភ្ជាប់ពីស្ទឹងតាតៃមករីធានីភ្នំពេញជាការភ្ជាប់ប្រព័ន្ធបណ្ដាញអគ្គិសនីភាគនិរតីនៃកម្ពុជាមានសមត្ថភាពបញ្ជូនអគ្គិសនីក្នុងខេត្តកំពង់ស្ពឺខេត្តកោះកុងខេត្តពោធិ៍សាត់និងភ្នំពេញគម្រោងនេះមានទំហំទុនជិត137លានដុល្លារសហរដ្ឋអាមេរិកដែលមានរយៈពេល25ឆ្ន
รีไอเนี่ยน้องเปียกกระซุ้งปริธานลูกสาวสุพิบ
ឲ្យដឹងដែរថាលោកមិនទាន់បានទទួលរបាយការណ៍ពីការវិដំឡៃនៃផលប៉ះពាល់ស្ដីពីគម្រោងនេះនៅឡើយទេប៉ុន្តែលោកយល់ថានៅពេលដែលរដ្ឋាភិបាលអនុវត្តគម្រោងវិនិយោគអភិវឌ្ឍអ្វីមួយគឺមានការសិក្សាពីផលប៉ះពាល់រួចរាល់អស់ហើយ ខ្ញុំអត់អាចឆ្លើយថាយ៉ាងម៉េចបានក៏ប៉ុន្តែជាទូទៅគឺគម្រោងវិនិយោគសាធារណៈក៏ដូចជាឯកជននៅក្នុងប្រទេសជាណាចក្រកម្ពុជារបស់យើងនេះគឺត្រូវធ្វើការវិនិយោគឲ្យបានហាក់ប៉ះពាល់បាទស្ថាបនិកអង្គការចលនាមេដាធម្មជាតិលោកអាលិចហាន់ដ្រូហ្គនសាឡាដេវីតសិននិយាយថាតំបន់ព្រៃណាដែលមានគម្រោងអភិវឌ្ឍតែងតែធ្វើឲ្យព្រៃតំបន់នោះហិនហោចលោកផ្ដល់គំនិតដល់រដ្ឋាភិបាលគូសាងសង់បង្គោលដែលមិនឆ្លងកាត
ដែលមានការបញ្ជាក់ថាមានជាតិរូបនេះត្រូវបានរដ្ឋាភិបាលកម្ពុជាបណ្ដឹងចេញពីប្រទេសកម្ពុជាកាលពីឆ្នាំ2015នៅពេលដែលលោកប្រឆាំងគម្រោងសាងសង់វារីអគ្គិសនីនៅក្នុងតំបន់អរ៉ែងប៉ុន្តែពីឆ្នាំក្រោយពេលដែលរដ្ឋាភិបាលបណ្ដឹងលោកចេញគឺនៅឆ្នាំ2017នេះលោកហ៊ុនសែនបានប្រកាសជាផ្លូវការថាមិនមានគម្រោងសាងសង់វារីអគ្គិសនីនៅក្នុងតំបន់អរ៉ែងទេខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញ លោកនាងជាទីមេត្រីព្រៃឈើធម្មជាតិនៅលើកោះរងខេត្តព្រះសីហនុកំពុងរងការកាប់បំផ្លាញយ៉ាងអាណាធិបតេយ្យដើម្បីទន្ទ្រានយកដីធ្វើកម្មសិទ្ធិឯកជនវិស័យឯកជនឬប្រតិបត្តិការទេសចរស្នើដល់រដ្ឋបាលខេត្តជួយការពារព្រៃឈើធម្មជាតិដែលត្រូវគេកាប់រំលំនិងដុតរៀនយកដីដើម្បីសង់ផ្ទះឬខ្ទមតូច បាទលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះជាលម្អិតក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះប្រជាពលរដ្ឋរស់នៅឃុំកំពង់គោស្រុកកំពង់ស្វាយខេត្តកំពង់ធំបារម្ភចំពោះការរុករៀននិងឈូសឆាយដីព្រៃលិចទឹកជាថ្មីម្ដងទៀតបន្ទាប់ពីស្ងប់ស្ងាត់មួយរយៈពេលក្តីបារម្ភនេះបន្ទាប់ពីព្រៃលិចទឹកនៅតំបន់បឹងចំនួន2គឺបឹងព្រះស្នែងនិងបឹងពងចាប ត្រូវបានគេឈូសឆាយនិងចូលទៅកាប់រុករៀនអស់ជាច្រើនហិកតាដោយមិនទាន់មានការទប់ស្កាត់ពីមន្ត្រីជំនាញនៅឡើយនាយកខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ធំបញ្ជាក់ថាលោកនឹងបញ្ជូនមន្ត្រីរបស់លោកចុះពិនិត្យមើលបញ្ហានេះបាទលោកសូតសុខធនារីការព័ត៌មាននេះ ប្រជាពលរដ្ឋនៅឃុំកំពង់គោស្នើឲ្យស្ថាប័នពាក់ព័ន្ធជួយចាត់វិធានការលើករណីឈូសឆាយនិងកាប់ទន្ទ្រានដីព្រៃលិចទឹកនៅតំបន់ដែលពួកគាត់រស់នៅ សំណានេះធ្វើឡើងក្រោយពេលពលរដ្ឋនាំគ្នាចុះឃ្លាំមើលស្ថានភាពបាក់ល្មើសនៅតំបន់បឹងប្រះស្នែងនិងបឹងពងចាបចាប់ពីថ្ងៃទី7កុម្ភៈឃើញមានបាក់ល្មើសផ្សេងៗគ្នាបាក់ល្មើសនៅតំបន់បឹងប្រះស្នែងឃើញមានត្រាក់ទ័រចូលទៅឈូសឆាយដីព្រៃលិចទឹកអស់ជាង1ហិកតាចំណែកនៅតំបន់បឹងពងចាបឃើញមានសកម្មភាពពលរដ្ឋមកពីតំបន់ផ្សេងចូលទៅកាប់ទន្ទ្រានអស់ជាង4ហិកតានិងនៅព្រឹកថ្ងៃទី 18 កុម្ភៈឃើញត្រាក់ទ័រមួយគ្រឿងចូលទៅឈូសឆាយនៅតំបន់បឹងប្រះស្នែងបន្តទៀតដែលឈូសឆាយព្រៃលិចទឹកអស់ប្រមាណ 40 ម៉ែត្របួនជ្រុង ពលរដ្ឋនៅឃុំកំពង់គោមួយរូបថ្លែងក្នុងលក្ខខណ្ឌមិនបញ្ចេញឈ្មោះរៀបរាប់ថាករណីឈូសឆាយនិងកាប់រុករៀនដីព្រៃលិចទឹកគឺមានពលរដ្ឋមកពីតំបន់ផ្សេងដែលត្រូវបានគេជួលឲ្យចូលទៅកាប់ទន្ទ្រានដីព្រៃក្នុងមួយហិកតាតម្លៃឈ្នួល1លានរៀលដោយឡែកអត្រារុញដីវិញគឺជួលគិតជាម៉ោងក្នុងមួយម៉ោងតម្លៃ15ម៉ឺនរៀលទៅ20ម៉ឺនរៀល ចំរំណែបរំពីវាកំពង់ព្រៃឈើហើយយ៉ាងទីប្រជាអីចឹងរស់នៅអត់បានដូចជាសត្វព្រៃសត្វអីចឹងរស់នៅអត់បានចឹងពីកណាត់កាត់ដុតទៅឆេះទៅងាប់ចឹងដូចជាពូកដូចជាអីចឹងដើរចឹងដើរព្រៃទាំងទៅណាដីព្រៃលិចទឹកសហគមន៍នេសាទសាមគ្គីកំពង់គោគឺមានទំហំជាង2000ហិកតាព្រៃលិចទឹកក្នុងដែនសហគមន៍នេសាទនឹងក្រៅដែនសហគមន៍នេសាទមួយនេះកាលពីខែមីនាឆ្នាំ2016ត្រូវបានភ្លើងឆេះអស់ប្រមាណ100ហិកតា ការណោះក៏មានសេចក្តីរាយការណ៍ថាបទល្មើសឈូសឆាយព្រៃលិចទឹកនៅតំបន់បឹងប្រះស្នែងគឺកើតមានជាច្រើនបណ្ដាលឲ្យព្រៃលិចទឹកជាង100ហិកតារងការបំផ្លិចបំផ្លាញតាក់ទងបញ្ហានេះនាយកខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ធំលោកប៉ែនវណ្ណរិទ្ធមានប្រសាសន៍នៅថ្ងៃទី 18 កុម្ភៈថាបទល្មើសឈូសឆាយនិងកាប់ទន្ទ្រានដីព្រៃលិចទឹកគឺកើតឡើងនៅតំបន់បឹងរៀលក្នុងស្រុកកំពង់ស្វាយដូចគ្នាហើយមន្ត្រីជំនាញក៏បានចាត់វិធានការឲ្យដែរប៉ុន្តែករណីនេះលោកនៅមិនទាន់ទទួលបានព័ត៌មាននៅឡើយទេ យ៉ាងនេះក្តីលោកថានឹងបញ្ជូនមន្ត្រីរបស់ខ្លួនចុះពិនិត្យមើលបញ្ហានេះតែម្ដងលោកបញ្ជាក់ថាជំនវិញស្ថានភាពបទល្មើសនេសាទវិញនៅខេត្តកំពង់ធំបច្ចុប្បន្នគឺថយចុះច្រើនបាទថយចុះច្រើនមកព្រោះកម្លាំងធ្វើជាប្រចាំឥឡូវនេះកម្លាំងនឹងគឺប្រើកម្លាំងមន្តអាជ្ញាឯកទេសខេត្តនឹងគឺចុះធ្វើជាប្រចាំមកយើងឃើញស្ថានភាពបទល្មើសគឺមានការថយចុះច្រើនលោកប៉ែនវណ្ណរិទ្ធអះអាងថារយៈពេលជាង1ខែដើមឆ្ន
này. Bọn mưa tiếng nút đôi chia rộp băng sạch ua nơi rưu rộp băng lộp nổ rái. Rộp băng sạch mông chân nọc nâng ô bà co chọc prom tiếng bình chun chân xong sai chùm nôn đọc rộng phí nẹ tới tổ lạ cả.
មន្ត្រីសម្របសម្រួលអង្គការលីកាដូខេត្តកំពង់ធំលោកញុំសមឿនមានប្រសាសន៍ថាការកាប់រុករាននិងឈូសឆាយដីព្រៃលិចទឹកគឺជាសកម្មភាពផ្ទុយទៅនឹងច្បាប់ជលផលបន្ថែមពីនេះលោកមើលឃើញថាពលរដ្ឋក្រីក្រភិជាច្រើនខ្លាចជាជនរងគ្រោះដោយសារអ្នកមានប្រាក់ឬអ្នកមានអំណាចដែលបានជួលពួកគាត់ឲ្យប្រព្រឹត្តបទល្មើសចំនួនដូចជាជួលទៅកាប់រុករានដីព្រៃលិចទឹកឬកាប់ព្រៃឈើតែម្ដង ក្រុមហ៊ុនជាតិទៅបីយើងដឹងថាហ្នឹងច្បាប់ក៏ដោយដោយសារតែជាវិស័យក្រហើយដល់អញ្ចឹងទៅមកតែជំនាញដូច្នេះបើគេចាប់បានគឺច្រើនទៅថានេះគឺជាបលល្មើសជាក់ស្ដែងហើយអ្នកនៅក្រោយខ្នងតែចង់នឹងអ្នកជួលពួកវិជាវរទាំងអស់នោះគឺរួចខ្លួនមិនមានចេញមុខដោះស្រាយទេច្បាប់ជលផលឆ្នាំ2006មានตรา93បានកំណត់ផ្ដន្ទាទោសបទល្មើសថ្នាក់ទី1ត្រូវដាក់ពន្ធនាគារពី3ឆ្នាំទៅ5ឆ្នាំនិងរឹបអូសយកវត្ថុតាងទាំងអស
ប្រើប្រាស់ឧបករណ៍នេសាទទំនើបឬឧបករណ៍នេសាទបង្កើតឡើងថ្មីនិងនេសាទជាលក្ខណៈឧស្សាហកម្មក្នុងរដូវបិទនេសាទជាដើមខ្ញុំបាទសោតសុកប្រាថ្នាស៊ីសេរីពីខេត្តកំពង់ចាមលោកនាងជាទីមេត្រីប្រធានអង្គការប្រជាជនអំពើពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិនិងការពារសិទ្ធិពលរដ្ឋដែលមានទីស្នាក់ការនៅក្រុងច្បារមនខេត្តកំពង់ស្ពឺនិងដាក់ពាក្យបណ្ដឹងមួយទៅក្រសួងមហាផ្ទៃនៅថ្ងៃទី 23 ខែកុម្ភៈដើម្បីស្វែងរកចាប់ខ្លួនម្ចាស់គណនីFacebookឈ្មោះអ្នករៀតដែលបានគំរាមសម្លាប់រូបលោកកាលពីថ្ងៃទី 11 ខែកុម្ភៈលោកជិនជាថារាយការណ៍ព័ត៌មាននេះ នៅក្នុងពាក្យបណ្ដឹងមួយដែលអាស៊ីសេរីទទួលបាននៅថ្ងៃទី 18 ខែកុម្ភៈបង្ហាញថាលោកជាហ៊ានដែលជាប្រធានអង្គការដែលតែងតែចុះល្បាតព្រៃតាមជួរភ្នំក្រវាញនិងដែនជំរកសត្វព្រៃភ្នំអូរ៉ាល់បានចោទប្រកាន់ចំឈ្មោះលោកយឹមសុផាន់ជាអតីតមន្ត្រីបម្រើការងារនៅបញ្ជាការដ្ឋានកងអង្គរក្សថាបានជាប់ពាក់ព័ន្ធនឹងការរកស៊ីបទល្មើសព្រៃឈើតាំងពីឆ្នាំ 2007និងបានគម្រាមសម្លាប់រូបលោកប្រធានអង្គការប្រឆាំងអំពើពុករលួយទប់ស្កាត់ការបំផ្លាញធនធានធម្មជាតិនិងការពីសិទ្ធិពលរដ្ឋលោកជាហ៊ានមានប្រសាសន៍ថាឈ្មោះយឹមសុផាន់មានចេតនាសម្លាប់លោកដោយគម្រាមតាមសារ Facebook បន្ទាប់ពីលោកសូមអន្តរាគមន៍ទៅជំនាញរដ្ឋបាលព្រៃឈើឲ្យចាប់រថយន្តដឹកឈើរបស់គេនៅស្រុកអូរ៉ាល់ខេត្តកំពង់ស្ពឺកាលពីយប់ថ្ងៃទី 11 ខែកុម្ភៈប៉ុន្តែជំនាញចាប់មិនបានតាមពិតឈ្មោះនឹងវាកាលពីមុនគឺមន្ត្រីយោធាអាស៊ីអូបន្ទាប់មកវាមានរឿងអាត្រូវច្រើនតាក់ទងទៅនឹងបទល្មើសព្រៃឈើហ្នឹងអញ្ចឹងក៏បានចេញពីមកអង្គភាពទៅមកអង្គភាពទៀតគេថាបើសិនជាម្ចាស់គេប្រើវាមិនជាប់ទេហើយវាកាន់តែស្ពតជាងមុនទៀតអញ្ចឹងមានន័យថានៅពេលដែលគេប្រើហើយគឺអត់មានអ្នកណាមួយចាប់គេដាក់ពន្ធនាគារបានទេហើយមនុស្សនោះគឺវាអាចគុំជាងមុនទៅទៀតអាចឡើងឋាន
ខ្ញុំនឹកឃើញថាលោកខ្លាចគាត់ឃើញអីទៅបបាក់សួរមកខ្ញុំខ្ញុំក៏ប្រាំខ្ញុំថាលោកក៏បានតបទៅវិញថាបើវាហ៊ានខាំវានឹងជាប់ច្រវាក់ភ្លាមនោះម្ចាស់ Facebook
ខ្ញុំក៏ដាក់ស្រួយនឹងរបៀបលេងទេសម្រាប់លោកហ៊ានហើយបើគេចង់ធ្វើអីប្រើតែកូនឆ្កែមកក្រៅខ្ញុំផតកូនឆ្កែខ្មៅមួយបង្ហោះទៅឲ្យទៀតខ្ញុំមានតែប៉ុណ្ណឹងហើយក៏ទេតមនិយាយតែគេនោះខ្ញុំមានរឿងអីដែលត្រូវទៅសម្រាប់លោកហ៊ានលោកយ៉ាំសុផាន់បន្ថែមថាសពថ្ងៃលោកមានរោងសពកម្មឈើមួយនៅខេត្តកំពង់ស្ពឺមានច្បាប់ត្រឹមត្រូវចំណែកឡានរបស់លោកមួយគ្រឿងបានជួលឲ្យកូនចៅដើម្បីដឹកឈើចាស់
ខ្ញុំបាទចិនជេថាអាស៊ីសេរីពីខេត្តកំពង់ឆ្នាំង គណៈបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកកាលពីថ្ងៃសៅរ៍ទី18មិថុនាឆ្នាំ2013បានប្រកាសដំណែងប្រធានថ្មីលោកអង្រិតធីជាជនជាតិខ្មែរអាមេរិកកាំងបានចូលកាន់តំណែងជាផ្លូវការជាប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកជំនួសលោករីគីលោកអង្រិតធីមានប្រសាសន៍ថាក្នុងតួនាទីនេះ លោកអាចបង្រួបបង្រួមអ្នកស្នេហាជាតិទាំងអស់នៅក្រៅប្រទេសដើម្បីគាំទ្របេសកកម្មគណៈបក្សសង្គ្រោះជាតិឈានទៅរកការផ្លាស់ប្តូរវិជ្ជមានមួយនៅក្នុងប្រតិកម្មពជាតាមរយៈការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងការបោះឆ្នោតជាតិខាងមុខ ទោះទីខ្ញុំនេះខ្ញុំអាចមិនប្រឹងប្រែងអស់ស្វាធិយដើម្បីប្រមាណមកអូនជាងតែកំពុងតែគាំទ្រអបន្តចាំពីកណ្ដាលឡើងអ្នកដែលជាសមាជិកហើយនៅស្ងៀមមិនធ្វើអើពើជំរុញឲ្យគេចាប់តាមបន្ទុកក្នុងចលនាយើងកណ្ដាលឡើងហើយអ្នកដែលចេញតើមូលហេតុផ្សេងនឹងខំចាក់ជាញរំគេឲ្យបន្តការងារពួកគេតរទៀតហើយអ្នកដែលមានការផ្សងផ្សាយទៅកណ្ដាលមួយខ្ញុំមិនធ្វើមិនដើម្បីចាប់ជាញរំគេឲ្យចូលរួមធ្វើការជាមួយយើងដើម្បីអប
លោកបានចាត់ថាអ្វីដែលលោកអង្គរទ្ធីខិតខំធ្វើការងារបន្តដើម្បីបុព្វហេតុជាតិលោកបញ្ជាក់ថាអ្វីដែលលោកអង្គរទ្ធីត្រូវបន្តធ្វើគឺទំនាក់ទំនងរវាងជាតិនិងអន្តរជាតិឲ្យបានខ្លាំងជាងមុនគឺដើម្បីធានាការអនុវត្តសន្ធិសញ្ញាសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1962ដែលលោកយល់ឃើញថាកំពុងរងការរំលោភបំពានដោយរបបគ្រប់គ្រងបច្ចុប្បន្នយើងយល់ហើយថាកិច្ចព្រមព្រៀងនៅទីក្រុងប៉ារីសនេះជានិមិត្តរូបហើយ
ដែលបានចូលរួមក្នុងការប្រជុំអន្តរជាតិនិងការទូតជាមួយពលរដ្ឋខ្មែរគឺលោកមានប្រជាប្រិយ ការទូតអន្តរជាតិនិងការទូតជាមួយពលរដ្ឋខ្មែរគឺលោកមានប្រជាប្រិយហើយលោកគឺជាបុគ្គលម្នាក់ដែលជាមនុស្សដ៏ស័ក្តិសមបំផុតដែលអាចធ្វើឲ្យគណៈបក្សសង្គ្រោះជាតិសហរដ្ឋអាមេរិកនេះមានការរួបរួមបច្ចុប្បន្ននេះគណៈបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកមានសមាជិកនៅតាមរដ្ឋចំនួន22រដ្ឋនិងមាន53សាខាក្រុងលូវែលមានប្រជាពលរដ្ឋខ្មែររស់នៅជាង30,000នាក់ ជាក្រុងដែលមានពលរដ្ឋខ្មែររស់នៅច្រើនជាងគេទី2បន្ទាប់ពីទីក្រុងឡងប៊ីចរដ្ឋកាលីហ្វ័រញ៉ាលោកនាងជាទីមេត្រីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងពិនិត្យព្យាបាលនិងវះកាត់ភ្នែកឡើងបាយដោយឥតគិតថ្លៃសេចក្តីជូនដំណឹងរបស់មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតកាលពីថ្ងៃទី17ខែកុម្ភៈឲ្យដឹងថាផ្នែកចក្ខុរោគនៃមន្ទីរពេទ្យនេះនឹងរៀបចំឲ្យមានការពិនិត្យព្យាបាលនិងវះកាត់ជំងឺភ្នែក
លោកនាងស្ដាប់ជាទីមេត្រីលោកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអេស៊ីសេរីដែលរៀបចំជូនដោយខ្ញុំបាទយុនសមៀនពីរដ្ឋធានីវ៉ាស៊ីនតោនជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះ លោកនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាមួយចំនួនស្ដីអំពីមន្ត្រីឃុំស្រែថ្មីស្រុករលាប្អៀរខេត្តកំពង់ឆ្នាំងព្រួយបារម្ភពីសវត្ថិភាពខ្លាចអគារសាលាឃុំបាក់សង្កត់
វិស័យឯកជនឬប្រតិបត្តិការទេសចរស្នើដល់រដ្ឋបាលខេត្តព្រះសីហនុជួយការពារព្រៃឈើធម្មជាតិនៅលើកោះរុងសហគមន៍ភ្នំនៅក្នុងខេត្តមណ្ឌលគិរីបន្តដាក់ពាក្យប្តឹងទៅស្ថាប័នថ្នាក់ជាតិសូមដកដំណែងប្រធានមន្ត្រីអភិវឌ្ឍន៍ជនបទខេត្តហើយនៅចុងក្រោយកម្មវិធីលោកនាងនៅបានស្ដាប់ព័ត៌មានបញ្ចប់សូមលោកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តទៀតដោយមេត្រី លោកនាងជាទីមេត្រីមេឃុំនិងក្រុមប្រឹក្សាឃុំស្រែថ្មីស្រុករលាប្អៀខេត្តកំពង់ឆ្នាំងបារម្ភខ្លាចពីដាននិងដំបូលសាលាឃុំចាស់ធ្លាក់បាក់សង្កត់លើពេលកំពុងបំពេញការងារក្នុងបន្ទប់សាលាឃុំ លោកមេឃុំថាបើសង់សាលាឃុំថ្មីអំពីថ្មប្រក់ក្បឿងត្រូវចំណាយលុយអស់ប្រហែល15ម៉ឺនដុល្លារប៉ុន្តែឃុំស្រែថ្មីមានកញ្ចប់ថវិកាអភិវឌ្ឍឃុំប្រចាំឆ្នាំចំនួន60លានរៀលហើយបើយកលុយនេះទៅធ្វើសាលាឃុំនឹងត្រូវផ្អាកការអភិវឌ្ឍនៅមូលដ្ឋានរយៈពេល2ឆ្នាំ មេឃុំស្រែថ្មីលោកលូខៀនបន្ថែមថាក្រៅពីសំណើរបស់លោកដាក់ជូនអាជ្ញាធរមានសមត្ថកិច្ចនៅថ្នាក់លើក៏មានសារព័ត៌មានជាច្រើនដែរបានថតសាលាឃុំដែលមានស្ថានភាពចាស់ទ្រុឌទ្រោមខ្លាំងទៅចុះផ្សាយ ក្រោយពីនោះលោកគ្រាន់តែបានដំណឹងថាក្រសួងសេដ្ឋកិច្ចអាចឲ្យប្រើកញ្ចប់ថវិកាអភិវឌ្ឍប្រចាំឆ្នាំរបស់ឃុំទៅធ្វើសាលាឃុំបានប៉ុន្តែក្រសួងមហាផ្ទៃមិនអនុញ្ញាតឲ្យដកកញ្ចប់ថវិកានោះធ្វើទេគេដាក់ក្នុងគម្រោងថាបើសិនជាឃុំណាដែលគ្មានអគារអាចដកលុយវិនិយោគរបស់ឃុំនឹងក៏សាងបានបាទឧមាក្នុងមួយឆ្នាំលុយយើងមិនបានយើងក៏សាងតាំងកញ្ចប់ឬក៏ប្រាក់បដាណាដែលយកស្ដែងប៉ុន្តែដល់ខាងទ
mà lôi nâng tới ai phử bàn một năm tích năm tích tới hay tuôn pi được bây chân lắm rồi chả nóng cạn này đây vì là tham bàn mình bàn thứ trong thời đó lối bố xa là khung không gì trong thật vì nơi lên trong cả phố của địa sĩ trong đi ở lục bó khuyên xa rạp thiết chắc trốt trôm nâng lòng bạc cần lại thờ càng nghĩa rồi bó rốt tạ bà khôn xa rạp mấy cứ trốt điên nâng xa nập hiệp khôn xong cạp chỉ tràn tiến đại công phương bởi chứa thờ ca chùm mùi nâng bó nô cô bà rốt tạ bà khôn tiết mê khôn phó nâng nâu cần lại thờ ca mà đọc ở xóm bài tí xa nạc ca kênh nẹ bạc bởi chứa chôn Campuchia tạm khôn khôn xong cạp chùm nôn chặt sập nợ tu tiền khai công phương chẳng nông nụ miên khôn xong cạp chùm nôn mập hầy bồn tiến mân toan miên cần lại thờ ca trầm trào
ปัญหานี้นิยโรงรัฐบาลสลาขาดกำปองฉนางโลกงสวรรค์ออกจ้าถ้าสลาคมทำไมจำนวนสายสมุยขนองบานซ่องรวยรวลคณะได้สลาคมจำนวนมาเผยประมวลเสียงเตี้ยนกำปองสไฟรกได้สำราบเฟอร์นังรกมาจากจำนวนตามระยะกระทรวงมหาดไทยดับใบสำราญมันเดินสมัติพอแตงนี้ประตูใบจิตโลกมันอาจบัญเชียปีตุมหมตึกพระก่อสร้างสลาคมมวยขนองออกปนมานุปันใต้โลกทางกันจับทางวิการอภิวัตประจำฉนางระบอบคมมัน ยกตัวสลาคมบานเตเลิกแรงแต่เพื่อมันตีแปดหรือสลาเรียนตามการในน้องก็ทำมูลจิตคุ้มคือยกตัวอนุวัตบ้านคืออะไรแต่เลยบ่มราเราตบ้าไปย้อนไปเชียร์ร้อนนะเราบาสาเทียนนะนะบาโดยเกี่ยวกับสร้างต้องหยิบเลยเกี่ยวกับสลาเรียนไอ้นั่นคือบ้านแต่ไล่เยอะเดินมาเจอสลาคุ้มมันอันยานดียมบ้านคือติดไอรีการจุ่มจุ่มที่ไปดองมาตอนนั้นตอนหาจุ่มหนึ่งจีจิมป่าดาวรอดได้กู้นำใบหมอกสร้างสาเทียนสลาคุ้มมาบ้านตามการมาต้องบ้าน โลกสวรรค์อจาบนไทม์ท้าโลกยุลปีก้าลมบ้าระบอบเมคมหรือกรมฝึกษาคมได้กลมป้งบ่มเป้นการเงียนตามสลาคมจากตรุษตรุมนั่งลมบ้าตกหนักไอกระสาจมปัวสลาคมสลายทำไมโลกดังปีสถานเพียบลมบ้าหายบ้านเพื่อสำนาเตอร์กระทรวงมหาดไทยชาญเลิกหายได้ปนใต้โลกมหาธาสลาคมเปี๊ยมและสรกสามกีเมียนใจเมียนสร้างเพียบลมบ้าจึงนิตเตียด จำนายเนี่ยสร้างเจียวพนายการอภิวัตสังคมลงมีนีสังเกตเคยท้าสลาคมสเตอร์กรบขาดเมียนสเพียบจากตรวจตรุมหายมนตรีกรมประชาคมปมเมียนกันหลายเถื่อการเงียตรำเต้านั่งกันหลายตกไอกระสาเมียนสวัสดิเพียบสอบเปิดได้ละเกียสลาคมจิจารจากบัตรตรุมใบเชื่อมมนตรีปะฤติสนาการระบอบกันเนี่ยปะการอมนัยเพื่อยังสะอาดนั่งเริงหมวมใบสลาคมแตงโด คือกันนะปะได้ท่าตายังกูถึงไม่จำใบไอ้เมื่อเคยทานะปะนโยบายนั่นคือรัฐบาลนั่งในหนึ่งมกในเซลแต่ยังกันนะคือวันในใจยังกรุบกรองรัฐบาลยังคือไม่เอาไอ้เมื่อเจอคือรัฐบาลนั่งอาเกียบรัฐบาลเขียนมกหรือกบาลประจำประตองที่จะมวยนั่งอาเกียกันนะปะแต่นั่งเกียทำเนี่ยนะผมเอามาหาเชื่อมเกียริกวนนะอาเกียรัฐบาลสระ คมกุมรูทำไมจิจารามขนองตรบ้านได้กู้อภิวัตรบอรอดทาปิบาลรอท่าวิก้าจูนตามระยะกระทรวงมหาดไทยนำใบก่อสร้างเชียบบนต่อบนต่อต่างปิดช่างปีปอนหมอกปนตายเกสังเกตเคยท้าระเบื้อในแก้อภิวัตอาเกียรอดตบาแตงนี้เมียนเพียบยืดยาวเชียงอาเกียรบอกระเนี่ยปะประจีจนการปุจีตะวิ้งโดยไม่คมหรือเสียงคล้าบานยกเปรบิเลียนังการเงียคมเตอร์เทอร์กาขนองบนตีปะขยมบาดจันเจท้าอาซิเซไร วิสัยไอกระจนหรือประตบัดกอติสจอสนาดอรัตบาลไทยประเสียนุช่วยกาเปียประเชื้อทอมเชียดเนลือกอรง ได้กำปองรองกากับบอมพลานยางอนาธปไตยดำใบเต็มเตียนเยอะได้ทวีจิกรรมสัตย์ไอกระจนเนื้อคลอมือสังกมสังเกตเคยทารอดไงนี้ได้เปรย์ชื่อเนื้อตามดำวันคลาในสังกัดก่อรงตระบานเกี่ยวกับรุมลุ่มดาวมือถมถมหรือดดเรียนยกได้ทวีจิกรรมสัตย์หนึ่งบานซองเตียหรือโตมโตโตเนื้อเลยหนุบาดปีชเนศสกสารสังกัดก่อรงลูกได้ในยศเชียรีกาปอดำเมียนนี้ วิสัยไอกระจนหรือประตบัดกอติชอมุจำนวนในแคดเปรเซียนุปุยบารอมเปรเชอร์ทอมเชียตเมียนตามเชอร์ดอกทมทมในเลยกอรงตระบานกรมชมุยหนึ่งเนี่ยเมียนอำนาจกับบัมพลายหันห้อยขนงระยะเปรดอกใครกังมุกดับใบยกได้เพื่อจิกรรมสิทธิ์ตัวขลุ่นดับนางกรมหุนรายยากรุบลูกชนบนทาพระดาวสัมพีเอาอาซีจะไรในเลือดตีตังเมียนสกามาเพียบกาเปลี่ยนใดเปรย์เลยสังกัดกอรง โลกสำนองโปดาอภิบาลแขกเปรเซียนุเลยยืนมินปีสายรัฐมนตรีกระทรวงปาร์ธานรัฐมนตรีกระทรวงการศึกษาหนึ่งรัฐมนตรีกระทรวงแดนใดนโกรูบันยกรรมหนึ่งสำนักเจดามเอาช่วยตบสกัดบัลลังก์กาเปลี่ยนใดเปรียนาเทปไตในเลยกอรงออยเมียนประเสริฐเพียบหนึ่งตอนเปลี่ยนยาทว่ายืนสหการจมวยกรมพลดับใบกาเปียดับบอลอับไปละมาจำนวนตกออยเกี่ยวติดชอยืนหมอกคำสานไอ ยมเมื่อเคยทาพิวไปจะบอลนี่จับดาวการล่างให้นักอันตรายเชียดก็เคยจังสควอลก็ร้องให้เบอร์ก็ร้องยืงเมียนดับสายเพลิงใช่ตาพิวนาเกินมาจับอารมณ์ดับนางกรมหุนรอยยากรุบได้เมียนในออกงานคิดเมื่อจีอาเกนอายุได้กรมหุนนี้ตุตุลบานได้สามประเทศเศรษฐกิจปีเรียรัฐาพิบาลดับใบอภิวัตวิสัยเตชอนเลยก็ร้องอ่างค่ะ
บารัตบาลខេត្តព្រះសៀនុមិនទប់ស្កាត់សកម្មភាពកាប់ព្រៃឈើរៀនយកដីធ្វើកម្មសិទ្ធិឲ្យមានប្រសិទ្ធភាពទេលោកបារម្ភខ្លាចទៅថ្ងៃអនាគតភៀវទេសចរពិសេសភៀវអន្តរជាតិលេខចាប់អារម្មណ៍នឹងឈប់ចូលមទស្សនានៅលើកោះរុងមរយៈនេះខ្ញុំចង់សនុំពរដល់អាជ្ញាធរមានសមត្ថកិច្ចជួយទប់ស្កាត់នៅសំឡងអនាធិបតេយ្យខុសច្បាប់មួយចំនួនដែលសាងសង់ដោយមិនមានការអនុញ្ញាតពីអាជ្ញាធរដែនដីក៏ដូចជាថ្នាក់ខេត្ត ដឹកជញ្ជូនសម្ភារៈមកលើកោះកាប់បំផ្លាញព្រៃសាងសង់ដោយអាណាធិបតេយ្យនាយកទីចាត់ការអន្តរវិស័យសាលាខេត្តព្រះសីហនុលោកនួនប៊ុនថុលដែលប្រចាំការមើលការខុសត្រូវនៅលើកោះរុងបំភ្លឺតាមទូរស័ព្ទឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី14ខែកុម្ភៈថា សកម្មភាពកាប់រៀនដីព្រៃនៅតាមតំបន់ខ្លះនៃសង្កាត់កោះរុងគឺប្រជាពលរដ្ឋបានកាប់ព្រៃតែនៅលើចំណែកក្បាលដីដែលមន្ត្រីជំនាញក្រសួងរៀបចំដែនដីនិងមន្ត្រីពាក់ព័ន្ធចុះវាស់កាត់ឆ្វៀលដីជូនពួកគាត់តែប៉ុណ្ណោះលោកអះអាងថាមិនមានសកម្មភាពកាប់រៀនដីព្រៃដែលរដ្ឋាភិបាលត្រៀមបំរុងទុកដាក់បញ្ចូលជាឧឈានជាតិនោះទេ ទូយ៉ាងណាលោកនួនប៊ុនថុលទទួលស្គាល់ថារដ្ឋថ្ងៃនេះពិតជាមានបកគលមួយចំនួនបានជួលកម្មកកឲ្យចូលទៅកាប់រៀនដីព្រៃនៅតាមតំបន់ខ្លះនៅលើកោះរុងធ្វើកម្មសិទ្ធិឯកជនពិតប្រាកដមែនប៉ុន្តែអាជ្ញាធរបានពង្រាយកម្លាំងចុះល្បាតព្រៃឈើនៅលើកោះរុងជាបន្តបន្ទាប់ដើម្បីទប់ស្កាត់ ตัวยืมไปกับคือใจยังเพราะในกระเด็นนั้นมันอาเปรียหรือมันอาเจียอ้วนคือยืมห้ามข้อที่ไหนข้อครูนั่นนะหายแต่ไหนก็ใจเดี๋ยวว่าหายที่ก็ใหญ่ตาก็ใหญ่เชิงเชิงเชิงอันนั้นคือก็ยืมมันตั้งใจก็ตั้งแต่ก็อบรมก็เอาก็แก้สลายดามเชื้อเชื้อนั่นคือช่วยก้อนนั่นนะอภิบาลแค่เปรียเซียนุเลยยืนมีนเปรียสัทธา เมื่อเปิดจีเมียนสกามาเพียบกาเรียนใดเปรย์ทอมจีเมียนต้องดามชื่อทมทมแต่รัฐาพิบาลบำรงดะโจจีโอเชียนจีดกะรองโดยกาจอดเมนุเวจีตุงเวเขาฉบับหายอาญาทัวหนึ่งตุกสกัดบาลเมินนี่ไอ้ข้างเตะบ้างปนตายลกทาบาปวรัดกาเรียนเปรย์เชื่อได้นึกน้องใดทลีได้รัฐาพิบาลหรือกระทรวงขณะเจียดเจ้าพวกใดพอดาจูนปวรัดดับใบปุกรีกาดำดอหนึ่งกาทเวอาชีวกรรมตามครูซานิมุยนิมุยเวียมันเขาฉบับตี แต่บอลก็ตรงนั้นคือการจับเรื่องในปีสุดท้ายนะคือมาประเภทกิจกรรมหนึ่งไม่แน่ไทยชาติดำน้ำเกลือกินดำไปอภิวัตไม่ต้องคุ้มมันก็วักเกลือในกิจการประดองสมเกลือบอสันได้ในกลองบอลลูกปากกาการเชื่อในชุมชนเราแต่ก็มาประเภทปีปีคือมองภายในคือการเป็นคนดำบอลเชียนกาปีคือได้ขาดในพิธาตัวเบย์จริงยังไม่ก็ได้คือได้ขาดบัตรตัวกาปีเป็นส่วนประวัติวงจรวันนี้คือกรมตักบอลตักบอลดำบอลนั้นในช่วงนี้จะแบบนี้เนี่ยสำหรับสำรวจสมาคมอาทอกประจำแคดเปรเซียนุ เนี่ยใส่เจี๊ยบสุทธิรีได้ทรวจจอบเตยปีนิดตอนในเรือกะรองบันอาหางค่ะชมวัวยืรือบกุลเมียนบนสะทมทมคลักนองจูรัฐาพิบาลปัจจุบันปัจจุบันจูลกรรมกอไอโจตะกาเรียนไตเปรย์เมียนดามเชอทมทมในตามตำบลคลักในสังกัดกะรองเมียนภูมิดามสวายหนึ่งภูมิศกสารเจดัง เนี่ยคลอมือสังกุมรูปนี้ตุ้ยดาวธนาดักนอมในตามกระทรวงสถาบันเปียปวนธนาจีต ពិសេសលោកនាយរដ្ឋមន្ត្រីហ៊ុនសែនជួយចាញ់បាត់បញ្ជាក្តៅទប់ស្កាត់សកម្មភាពលួចកាប់រៀនដីព្រៃធម្មជាតិមានដើមឈើធំធំនៅលើកោះរុងឲ្យបានទាន់ពេលព្រោះសពថ្ងៃនេះរដ្ឋបាលខេត្តព្រះសីហនុហាក់គ្មានលទ្ធភាពទប់ស្កាត់ឲ្យមានប្រសិទ្ធភាពទេទន្ទឹមគ្នានេះអ្នកស្រីសុធារីក៏បានឲ្យដឹងដែរថាសកម្មភាពកាប់ឆ្ការព្រៃនៅតាមតំបន់ខ្លះនៃសង្កាត់កោះរុងគឺប្រជាពលរដ្ឋមូលដ្ឋាននេះបានកាប់ឆ្ការព
ជីវកម្មផ្សេងៗតែប៉ុណ្ណោះគឺមិនប៉ះពាល់ដល់ដីព្រៃឈើធម្មជាតិនោះទេ ឆ្លងមកទៅបីមិនតាន់មានការសំណងខាងទៀតដីនំអើជាងជាតិក៏រដ្ឋបាលព្រៃឈើនឹងបាក់ខាងនឹងបានធ្វើការគាំមើលមិនអោយមានការកាត់រៀនដែរតែដល់ពេលថាយុទ្ធនាការនៃការចោះវងវិញដីនឹងខាងរដ្ឋបាលសុរយដីនឹងរត់តែចោះទៅធ្វើការងារតាមភូមិមួយៗនឹងបានទៅកំណត់តាមទៀតចាក់តាំងតាមតាមអង្គបង្ហាញរបស់ទីប្រាំតែអាចអង្គខាងទៀតដីរបស់គាត់ហើយគាត់បានកាន់កាប់នេះហ្នឹងចង់និយាយថាមានព្រៃប៉ុន្តែវាជាប្រភេទព្រៃរបស់ហើយវាមានព្
ពីការទប់ស្កាត់ការបរបាញ់សត្វព្រៃឈើមន្ត្រីកសិកម្មឬខណ្ឌរដ្ឋបាលព្រៃឈើពិសេសរដ្ឋបាលខេត្តព្រះសីហនុដែលទប់បណ្ដាលឲ្យមានបលល្មើសកាប់បំផ្លាញព្រៃឈើធម្មជាតិអនាធិបតេយ្យនៅលើកោះរុងគ្មានការទប់ស្កាត់ វិស័យឯកជននៅភ្នៅទេសចរបង្ហាញទស្សនៈស្រដៀងគ្នាថាការប្រើរណារយន្តឬម៉ាស៊ីនត្រង់ស្នើដើម្បីផ្ដួលរំលំដើមឈើធំៗនិងដុតរៀនយកដីធ្វើកម្មសិទ្ធិនៅលើកោះរុងមានដូចជានៅភូមិសុកសានភូមិដើមស្វាយនិងភូមិកោះតូចជាដើម
គឺនៅជាប់ច្រមុះចៅសង្កាត់កោះរងលោកអួងនិតនិងមន្ត្រីប្រចាំការនៅលើសង្កាត់កោះរងពួកគេចោទថាបលល្មើសកាប់រៀនដីព្រៃធម្មជាតិអនាធិបតេយ្យនៅលើកោះរងអាចធ្វើសកម្មភាពដោយរលូនក្នុងប្រមាណខែមកនេះទំនងជាអាចមានការខុបខិតជាលក្ខណៈប្រព័ន្ធរវាងអ្នកនៅពីក្រោយសកម្មភាពកាប់រៀនដីព្រៃឬឈ្មោះជាមួយមន្ត្រីជំនាញនៅតាមស្ថាប័នពាក់ព័ន្ធមួយចំនួនក្រុមអាវ៉ាត់រដ្ឋបាលខេត្តព្រះសីហនុនិងអាជ្ញាធរមូលដ្
จำนวนสเตย์ได้สำหรับเตียงได้ประเจี๊ยบรัดการกับหนึ่งได้เปรย์เชื่อทอมเชียดในเลือกกะรองเมียนจำนวน7,000,000 เฮกตาร์ លោកនាងជាទីមេត្រីសហគមន៍ភ្នំរស់នៅភូមិចំនួន7ក្នុងខេត្តមណ្ឌលគិរីបន្តដាក់ពាក្យបណ្ដឹងទៅស្ថាប័នថ្នាក់ជាតិសុំដកតំណែងប្រធានមន្ទីរអភិវឌ្ឍន៍ជនបទខេត្តក្រោយពេលសហគមន៍បដិសេធការសម្របសម្រួលរបស់អាជ្ញាធរខេត្តការស្នើសុំដកតំណែងមន្ត្រីថ្នាក់ខេត្តនេះសហគមន៍អះអាងថាដោយសារតែមន្ត្រីនោះរំលោភទៅលើសិទ្ធិនៃការប្រារព្ធទិវាជនជាតិដើមពិភពលោកកាលពីឆ្នាំកន្លងទៅនេះ បាទលោករដ្ឋាភិបាលរីកាព័ត៌មាននេះពាក្យបណ្ដឹងមានស្នាមេដាយជនជាតិដើមភាគតិចជិត800នាក់នៅទូទាំងខេត្តមណ្ឌលគិរីបានដាក់ជូនស្ថាប័នផ្នែកជាតិចំនួន6ឲ្យជួយរកយុត្តិធម៌ចំពោះអ្វីដែលសហគមន៍ចោទប្រកាន់ថាប្រធានមន្ទីរអភិវឌ្ឍន៍ជនបទខេត្តរំលោភសិទ្ធិជនជាតិដើមភាគតិចកាលពីថ្ងៃទី16ខែកុម្ភៈតំណាងសហគមន៍ពីរនាក់បាននាំយកពាក្យបណ្ដឹងដាក់ជូនស្ថាប័នព្រឹទ្ធសភា រដ្ឋសភាទីស្តីការគណៈរដ្ឋមន្ត្រីខុសប្រការឡៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រសួងអភិវឌ្ឍជនបទនិងក្រសួងហាផ្ទៃដើម្បីជួយអន្តរាគមន៍ផ្ដល់យុត្តិធម៌ជូនពលរដ្ឋជនជាតិដើមភាគតិចដែលទាមទារដកដំណែងមន្ត្រីថ្នាក់ខេត្តដែលពួកគេចោទថាបានប្រព្រឹត្តខុសតួនាទីរបស់ខ្លួនតំណាងសហគមន៍ដែលនាំយកពាក្យបណ្ដឹងដាក់ជូនស្ថាប័នទាំង6គឺលោកប្រពជីតថ្លែងថានេះជាជំរឿនថ្មីបន្ថែមទៀតក្រោយពេលសហគមន៍ បដិសេធមិនទទួលយកការសម្របសម្រួលរបស់អាជ្ញាធរខេត្តទាក់ទិនការតវ៉ារបស់សហគមន៍លោកថាសហគមន៍នៅតែចាត់ទុកប្រធានមន្ទីរអភិវឌ្ឍន៍ជនបទខេត្តមណ្ឌលគិរីមានចេតនាបំបិតសេរីភាពនិងរើសអើងជនជាតិដើមភាគតិចផ្ទុយទៅនឹងគោលការណ៍ច្បាប់បានកំណត់ ថ្ងៃដែលទីរៀបចំដែលគាត់មកចំពោះហើយមកគម្រាមចំហែងជាបរតតាមមិនអោយធ្វើគ្មានច្បាប់ចឹងមិននៃដែលគាត់បដិសេធទឹករបស់ជនជាតិដើមភាគតិចគឺជាខេត្តមណ្ឌលគិរីអត់មានស្វាគមន៍គាត់តទៅទៀតទេកាលពីថ្ងៃទី1ខែធ្នូតំណាងសហគមន៍8នាក់មកពីស្រុកកោះញែកស្រុកអូររាំងស្រុកពេជ្រធារានិងស្រុកខ្សែមណ្ឌលរំបានមកកាន់សាលាខេត្តមណ្ឌលគិរីតាមការអញ្ជើញរបស់រដ្ឋបាលសាលាខេត្ត เอาดำนางผู้เกี่ยวประชุมสวายรกดำนอสลายเปียปอนพีประดังระบอสหกุมตายลายสมาชิกสหกุมเชียงสามสำเนาเซิงเตี้ยบานนอมเคลียมอกปรมกดมเนมกสลาแคดกอมโตรดำนางผู้เกี่ยได้ช่วยร่วมประชุมสวายรกดำนอสลายนี้กอบตายมันมีรัฐพาลนามุ้ยได้สหกุมตะตัวยกหนุ่เต้คณะนายรัญญาท้อจัดตกสำนอได้การลางระเวียงสหกุมหนึ่งมันตรีมันตีอภิวัตชนบอสคือจีเรืองพรจะล่อม อภิบาลรองข่ายมณฑลกิรีโลกจังสุจันทากัดสมกวาธาอัญญาโทคัดคัดคอมตัสรายกาตวารบอสหกุมได้ไปเจริญเหตุการณ์พุทธบาลการล่างจะตึงการเจ้าประกันรบอสหกุมลูกทายอัญญาโทคัดโรคมันคืนท้ามันตรีมันตีอภิวัตชนบดมีนกบฮอกโดยการเจ้าดูเต้ก่อปัตย์ปรสันสหกุมมันตะตัวโยกาสำรอบสำรูเต้สหกุมมีสุดประดังเตยสถาบันสนาชีตลำใบดัสรายปัญหาในบนต่อที่ จนจะดำพิจิตรพนมในภูมิจำนวนใบสัดขนมสลบปิจิดาสลบก่อนแยกหนึ่งสลบกายสีมากาปีคายปิจิกาอาอังคาอาญาโทคุมมารุงคัน เนี่ยภูมิได้จุบจุมคณีสันเปลี่ยนใบประไปในกาปีทงายตีประมวลคายสหาดับใบออฟออทีเวียจนเชิดดามพิเตจปิภพลูกจำนายในคมดัดดามสะกุมมันบานปรุบตีเวียนิเต้ดาวซาแต่มันเตรมันตีอภิวัตชนบดเลือกเปลี่ยนตะเฟือนในทงายตีดับประมวลคายสหาวิ้งตุยจนนึงกลมโรงในบานไอเก็บผิวคณีดำนางจนเชิดดามพิเตจจังนุจัดตกทานิชิการืออังหนึ่งระบบลบซัดจนเชิดดามพิเต หายปฏิเสธมันโจรวมพิธีเรียบจำลางข้อวิลีได้เรียบจำลางดาวมันตีอภิวัตชนบด
ប្រធានមន្ត្រីអភិវឌ្ឍជនបទខេត្តមណ្ឌលគិរីលោកយុនសារ៉ូមចាត់ទុកការដាក់ពាក្យប្តឹងលោកគឺជាសិទ្ធិរបស់សហគមន៍ក៏ប៉ុន្តែរូបលោកនៅតែអះអាងថាមិនបានប្រព្រឹត្តខុសដោយការចោទនោះទេលោកថាមន្ត្រីអភិវឌ្ឍជនបទបានចូលរួមប្រពៃវិជនជាតិដើមភាគតិចពិភពលោករៀងរាល់ឆ្នាំដែលជាផ្នែកលើកស្ទួយសិទ្ធិជនជាតិដើមភាគតិចតាមការណែនាំរបស់ក្រសួងអភិវឌ្ឍជនបទ នឹងអាញាធរខេតខ្ញុំដើមលោកស្រីហើយមកគាត់ប៉ុណ្ណឹងតែបើអត់ខុសទៅជូនអ្នកប៉ុណ្ណឹងគិតថ្មីឥឡូវនេះខ្ញុំយកជំនិតអង្គភាពតិចទៅជារបរដល់ថ្ងៃក្រោយនឹងប្រឈមទៅនឹងបេសកកម្មកូនណាចិត្តទឹងករណីដែរមន្ត្រីសម្របសម្រួលសមាគមអាត់ហុកខេតមណ្ឌលគិរីលោកសុករថាគាត់សម្គាល់ដែរថាអាញាធរខេតបានព្យាយាមដោះស្រាយបញ្ហាជូនសហគមន៍មួយលើករួចហើយក៏ប៉ុន្តែការសម្របសម្រួលនោះអាញាធរមិនអនុញ្ញាតឲ្យអង្គការសង្គមស
ให้องค์การสังคมสิวลจูรวมสังเกตการหนึ่งพระดอยบอลเฟื่องยังน้าเอาสหกรมมีนฝีมือเจ็ดเลือดดำนอสไลด์บอสนาโมลธานหารวมคณีปรุปตีวีจุนจิตามพิเตจิภพโลกสนามกราวเอาบานประซาลชีฟียงการมีนปาตะเพียบโดยจิตเจียด จุนก้าอาทาโปรดโลกอดยุลมันตอนฉบะให้มันตอนบางซีจะมาถึงจังแค่กอดอาทุกขาโบสไลด์บานจุบฮัลโลไฮซาเทนนาตั้งใบกอดตัวสควอลในหน่วยในต่างอ่อนบ้านยิงความโทรไว้ทุกอย่างนะสำคัญเอาการตัดสายนุ่งเผยแต่บ้านจุ่มฮอจีซาเทนนะตุบัยจียังนากระดาวดำนางสะกุมไปเยอะท่าสถาบันแทงผมมวยในสนามชีตบ้านตะตูยกเปี้ยบันดังระบาดสะกุมรุ่ยหายการติดง่ายที่ดับประมวยใครของเพื่อดำนางสะกุมรุ่งพังท่า สถาบันแปะปอนสนาชีตหนึ่งเสื้อมังเกตรวมจังดอสไลปัญหาจูนโปรรอดขยมรัฐาวิซาลอาซีเซรายริกาพิคาตรัตนกิรี เชื่อบรรทอนตะเตียนนี้ขยมบาทยนต์สมิ้นโซมจูนปอดมิ้นบรรจับ ดำนางเรียกคณะปะประชังนั่งประชุมคณีเนื้อทั้งไงอัตติดับประมวลกมเพะดับใบสำรัดทานนั่งโจรวมหรือมันโจรวมขนมกิจประชุมไปเพียสานึ่งอนุมัติหรือสิกดายสนาวฉบับสไดปีกาทเวอร์วิสาตนาคัมฉบับสไดปีคณะปะนโยบายประเทศกรมดำนางเรียกคณะปะสังครูเชียดลูกซนใช้เอาอาศัยสไรดังกล่าวไปทั้งไงที่ดับประมัยกมเพะมาเสมินทาการสำรัดอย่างนั้นตัวแต่ดำนางเรียกระบอลูกจูประชุมคณีจมุนสันมุนนั่งสมัยโจรวมประชุมหรืออย่างนั้นนู่ รัฐสภาหนึ่งบาลเกย์ประชุมวิสามัญดำใบปีเพียสานหนึ่งอนุมัติวิสาตนาคัมฉบับสไดปีคณะปะนโยบายในพฤกษ์ไงตีมาเผยกลมเพียตามสำนักระบอบดำนางเรียกคณะปะประชาชนกัมพูชีกราวปีลุนยูรอมันไตรฮุนเซนประกาศกายปลายฉบับนี้ได้อาเชียนดอการเรียงมีปะประชังมันเอาโจรวมดักน้อมการประกวดประเจงขนมกาบอชนาวเนื้อเปลือกขังมุก องค์การสังคมสิวลได้บำเพ็ญการเงี้ยหรือกัมพูสัตติมนุษย์เลือกลางทางการสำรวจจัดคุมคลุ้นเนี่ยคลอมือปัญหาสังคมหนึ่งนโยบายลูกกลุ่มซอกเตียงตะกระห้อเพื่อเอาตลาดการกันตะรองการดีกลบันแท้ปีมหาชนหนึ่งสะกุมอันตรายเจียธาควักเพียบไอกระเรียดหนึ่งเพื่อตามการบังควบบัญชีปีรัฐาปิบ้าสับทั้งไง การเลือกลางนิสรอเปียดได้สะกุมอันตรายเจ็ดคลาบันเจียธาคลุ้นกมปุงตามด้านสำนมเรืองลูกกลมซอกได้เติร์บานตลาดการคมคลุ้นเมธวีได้ขณะเมธวีดำเราเอาการเปียกได้ชมูอืดอ้างหาจูบสำลับอ้างทาคลุ้นเงินกลมรุ่งหนังดาเปียปนเยียบเตี้ยโจรวมสับนาคาได้ครุ่งเฟื่องในทั้งไงทีมวยมินีได้ซาตายผมต้วนเงินสำนมเรืองในขนมไดดับใบปนัดนาลอย จำนายกรมครัวซ่านังเนี่ยตามด้านปีประกาศสังคมกัมพูชาเว้นยุลคืนทาสาบนาการนี้หนึ่งมันอาจต่อจิตติทั่วสำหรับลูกบรรดาการไล่บานตีลุนนิยงกัญญาในสลับจิตติเมตรัยกัมพูชีสายระยะปีมวยเมาในบรรจุอาศัยสไรจีพิษาขมายในปีนี้ชอบใต้ปนเน ยึดโยมสมจุนโปดลุงในเนียงพร้อมแจงกรมครัวซาแตงอ้ออ้อยชั่วประกอบตายนางสิกรีซอกจำราดงเรื่องกงใบคลีนเคลียดลอยจำบาดยุนสมิ้นพร้อมแจงกรมการเงียแตงอ้อในบรรจุอาศัยสไรสมอกุ้นนางส้มจำเรียบเรีย ชื่ออาซีสไรฟ์สายตามระยะระลอกที่ระกาศไคล้หรือชอร์ตเวฟตามกำรัดนังกำปวดโดยต่อตนิเปรียบประชาปีมองปรามกันละดอมมองประมวยกันละมองในกัมพูชี
លោកអ្នកនាងអាចស្ដាប់វិទ្យុអេស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 11.85 kHz ស្មើនឹងកម្ពស់ 23.5 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11.750 kHz ស្មើនឹងកម្ពស់ 23.6 ម៉ែត្រ លោកអ្នកនាងក៏អាចស្ដាប់តាមការផ្សាយផ្ទាល់របស់វិទ្យុអេស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.rfa.org/khmer.ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអេស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook www.facebook.com/rfa cambodia និង YouTube www.youtube.com/rfa cambodia